ប្រិយមិត្តទស្សនិកជនជាទីមេត្រីស្វាគមន៍មកកាន់នីតិសិល្បៈកំសាន្តរបស់ទូរទស្សន៍ Fresh News ដែលកម្មវិធីនេះទទួលបានការឧបត្ថម្ភពីក្រុមហ៊ុន Majora Property សម្រាប់ព័ត៌មានសិល្បៈកំសាន្តគឺមនុស្សស្មានថា Justin Bieber មានការចាប់អារម្មណ៍ទៅលើតារាចម្រៀង K-pop BTS ដែរកាលពីពេលថ្មីៗនេះ Justin Bieber និងគូដណ្ដឹង Hailey Baldwin ត្រូវបានគេប្រទះឃើញអ្នកទាំងពីរស្ថិតនៅ Beverly Hills នៅក្នុងអំឡុងពេលដើរកំសាន្តនៅទីនោះ Justin បានជួបជាមួយក្រុមនារីនារីហើយក៏មានការជជែកលេងជាមួយនឹងក្រុម Army ដែលជាអ្នកគ្រប់គ្រង BTS ផងដែរ Justin បានចែករំលែកនៅអ្វីដែលលោកបានឮតាមរយៈ Instagram របស់ Dean នោះគឺជាបទចម្រៀង K-pop ដំបូងដែលលោកចូលចិត្តស្ដាប់អ្នកគ្រប់គ្រងសួរថាតើលោកស្គាល់ក្រុមBTS តារាប្រុសរូបនេះឆ្លើយថាខ្ញុំស្ដាប់ចម្រៀង BTS ខ្ញុំឮថាពួកគេមានភាពតានតឹងយ៉ាងណាខ្ញុំត្រូវតែពិនិត្យមើលក្រុមនារីវ័យក្មេងទាំងនោះក៏បានប្រាប់ Justin អំពីតារាចម្រៀងចុងគុកផងដែរហើយតារាប្រុសរូបនេះនឹងចូលទៅទស្សនាបទចម្រៀងរបស់ចុងគុកដែលនេះជារឿងធ្វើឲ្យក្រុមអ្នកគាំទ្រតារា K-pop មានអារម្មណ៍រំភើបចិត្តជាខ្លាំងនៅពេលដែលតារាចម្រៀងដ៏ល្បីនៅទូទាំងពិភពលោករូបនេះបានបង្ហាញការចាប់អារម្មណ៍ចំពោះក្រុមចម្រៀងBTS ហើយលើកយកមកជជែកជាមួយពួកគេគាត់រំលឹកផងដែរថាលោក Justin Bieber គឺកំពុងតែមានគម្រោងចូលរងការជាមួយនឹងមិត្តស្រីថ្មីរបស់នាងគឺនាង Hailey Baldwin ក្រុមហ៊ុន Majora Property មានលក់ដីឡូល្អៗមានទីតាំងស្ថិតនៅក្នុងខេត្តត្បូងឃ្មុំចម្ងាយត្រឹមតែ2គីឡូម៉ែត្រពីរង្វង់មូលសាកលវិទ្យាល័យហេងសំរិនត្បូងឃ្មុំក្រុមហ៊ុនផ្ដល់ជូនយ៉ាងពិសេសតម្លៃចាប់ពី2000ដុល្លារឡើងទៅបងរំលោះដោយគ្មានអត្រាការប្រាក់ទំហំ5ម៉ែត្រគុណនឹង20ម៉ែត្រផ្លូវធំទំហំ16ម៉ែត្រនិង12ម៉ែត្រមានប្រព័ន្ធលូទឹកនិងភ្លើងស្រាប់មានហាងទំនិញភោជនីយដ្ឋានផ្ទះសំណាក់អាងហែលទឹកនិងតារាងបាល់ទាត់ជាពិសេសស្ថិតនៅក្នុងទីប្រជុំជនជិតសាលាខេត្តត្បូងឃ្មុំក្នុងឱកាសដ៏ពិសេសសម្រាប់អតិថិជនទិញដីចំនួន2ឡូនិងទទួលបានទូរស័ព្ទដៃមួយគ្រឿងឬមាសសុទ្ធ1ជីភ្លាមៗទិញចាប់ពី10ឡូឡើងទៅនឹងទទួលបានម៉ូតូ Zoomer X ដ៏ថ្មីសន្លាងមួយគ្រឿងភ្លាមភ្លាមរស់រានឡើងទិញដីបានមាសទិញដីបានម៉ូតូពីក្រុមហ៊ុន Majora Property